អូបងឈ្មោះអីដែរឈ្មោះធីបងធីហើយឆ្នាំហ្នឹងអាយុម៉ាហើយស្គាល់ចិត្តគាត់អត់បានថាស្រឡាញ់គាត់ហ្នឹងដឹងនឹងចិត្តដឹងចិត្តគាត់ថាគាត់មនុស្សយ៉ាងម៉េចគាត់ស្លូតអាទៅរកខ្ញុំបងឯងទៅរកត្រីទៀតចាអូយបងបាទតាមអត់ធ្វើប្រហុកធ្វើអីទៅចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពក្រាបអានចាខ្ញុំឃើញចាផ្ទះអ្នកស្រុកអ្នកភូមិមួយកន្លែងបងប្អូនអើយសបោទៅដោយគោចាណាគេចិញ្ចឹមគោណាចាហើយខាងនេះវិញគឺផ្លូវចាទៅវត្តចាហើយកលេចមកឃើញផ្ទះគាត់គោច្រើនហ្នឹងទៅក៏ចុះមកបង្ហាញតិចចាហើយតិចទៀតខ្ញុំក៏ទៅបង្ហាញផ្ទះអ្នកសន្តអ្នកអត់អ្នកខោមួយកន្លែងចាឲ្យបងប្អូនបានឃើញដែរចាចាហើយគេប្រាប់ខ្ញុំថាផ្ទះគាត់ហ្នឹងគឺខ្សាត់ខ្សោយលំបាកហើយការប៉ັດយ៉ាងណានេះបងប្អូនកលេចមើលទៅឃើញហើយនេះគាត់ចាបងអើយបងចាញៀបសួរហើយសុខសប្បាយហ៎បាទតាសុខសប្បាយតាហើយផ្ទះហ្នឹងចូលតាមផ្លូវណាផ្លូវណីផ្ទះហ្នឹងទៅណាផ្លូវណានាំខ្ញុំតិចមើលចានេះអូអូឯកន្លែងនេះកន្លែងអីគេបោះអ្នកណាគេនេះកន្លែងនេះអូផ្ទះបងថ្លៃនេះហើយចិត្តផ្ទះនេះផ្ទះនេះផ្ទះណាតាមដៃក្មេកហើយចេះណាតាមបងឯងអូនឹងតាមបងឯងហ៎ហើយអូមកដៃហើយម្ដាយក្មេកទៅណាទៅណៃហើយម្ដាយក្មេកអញ្ចឹងទៅដល់បលៃនោះបលៃនៅណាបលៃឆ្ងាយឯបលៃឆ្ងាយហើយនេះអីខ្លះនោះអូយលោកអើយលោកនេះសប60អីចឹងទៅអានេះស្អីគេហើយមានអង្គមានអីហូបទេរាល់ថ្ងៃហ្នឹងមានតិចតួចចានេះអីគេបាយបើកមើលមើលមានបាយមានអីហូបនៅអូយភាសាបាយហើយឯហ្នឹងអូយហើយរាល់ថ្ងៃដាំបាយជាមួយអីគេអូដាំបាយមួយអស់ហ៎ចាអូហើយថ្ងៃហ្នឹងបានមកហូបអីហូបបាយរមជូរឡមជូរអីជូរជូរ7អស់នៅឥឡូវអស់ហើយអូញ៉ាំហាសុំបាយហូបដែរហើយនោះស្វាមីមែនចាគាត់ឈឺអីគាត់ដើមចុងរួចតែអាចទន់ជើងចាទន់ដៃទន់ជើងហើយសុខភាពគាត់យ៉ាងណាបងអើយជំរាបសួរអីសុខសភាពយ៉ាងម៉េចដែរពូអឺចេះថ្ងៃកាត់ថ្ងៃកោថ្ងៃកាត់ថ្ងៃកោទៅនៅសួរជើងទៅតែបានធ្វើការងារទៅអត់សួរជើងតែបានផាំងងារនេះហើយជើងនឹងយ៉ាងម៉េចជើងនឹងជើងសំផកលាច់ហើយរាល់ថ្ងៃនឹងប្រកបមុខរបរអីទៅផ្ទះនេះខ្ញុំនៅផ្ទះប្រពន្ធដាក់អស់ស៊ីចិនប្រពន្ធអស់ស៊ីចិនទៀតអូយចំណាងម៉េចកើតមកជាបរិះបានប្រពន្ធអស់ស៊ីចិននេះហ៎ហើយប្រពន្ធនឹងទៅរកស៊ីអីចាំប្តីទៅធ្វើតាមតិចបែអីគេទៅតែបែមិនទេចាបែមិនទេនេះណាបងបែគេខាងលិចអស់ខាងបងអស់ខាងបងហើយបែមិនទេមួយថ្ងៃបានប្រមាណមួយថ្ងៃបាន10គីឡូ10គីឡូ1គីឡូគេឲ្យលុយប្រមាណចុះ1គីឡូ150 1គីឡូ150 10គីឡូ1500ចឹងហ៎ចាអូយហើយរាល់ថ្ងៃហ្នឹងនៅតែមកក្រែហ្នឹងទេពីអ្នកដីប្រពន្ធហ្នឹងហ៎ហើយអត់មានទ្វារលហលហេវលហាយលហំហ្នឹងអត់មានហើយសម្រានចេះតែហ៊ានសម្រានណាអត់ខ្លាចគេចូលមកអត់ទ្វារចាក់មិនខ្លាចអូបិទទ្វារសូទ្វារនេះលោកអាទ្វារនៅខាងណាខាងណីនោះចាហើយនេះរបងផ្ទះគ្នាអូយអស់លេងហ៎អូយបងអូនហើយចាហើយនេះចក្រានជើងឆ្នាំងមកនៅក្នុងក្រុមនេះអត់មានជាក្រានជើងឆ្នាំងអីទៀតហើយនឹងបានតែមកគេហើយបានកូនចៅម៉ាអ្នកដែរខ្ញុំបានមួយបាយអស់ហើយហើយមួយទៅណាមួយគាត់ប្រពន្ធបាយអញ្ចឹង
អូនិយាយជាមួយបងយូផ្លិចសួរបងឈ្មោះអីដែរឈ្មោះធីបងធីហើយឆ្នាំហ្នឹងអាយុប៉ុន្មានអាយុ47ហើយតែ47ទេណោះចាហើយស្រុកកំណើតបងនៅណាទីកន្លែងខ្ញុំនេះខ្ញុំទៅត្រៀមខ្ញុំអីខ្ញុំឆ្លៃជ្រុំគ្រប់លៀកទៅកូនឆ្នាំអូចាហើយថ្ងៃហ្នឹងមានញាក់ភ្នែកញាក់អីថ្ងៃហ្នឹងញាក់បាតដៃញាក់បាតដៃហើយបកភ្នែកញាក់ដែរញាក់បកភ្នែកដែរចានិយាយសំខាន់នេះបងប្អូនអើយគេយ៉ាងម៉េចលោកអញ្ចឹងខាងនេះចាប៉ាំងអាស័យណារៀងក្រាន់តិចចាដល់ឡមកខាងក្រោយខ្នងលហលហេវខាងក្រោយនោះគឺចាប្រហោងកូហូហូចាហើយដល់ងាកមកខាងនេះប៉ាំងអាស័យដែរហើយចង់សួនតិចមកបងសំលៀកបំពាក់ទាំងអស់ហ្នឹងបងឯងអត់បាត់អត់អីទេហីហើយម៉េចទុកកោចោលអញ្ចឹងហ៊ឹមលៀងយុមិនឃ្លៀងយុមិនចាចឹងភ្លៀងមកទៅទឹកអស់លីងចាអូយហើយមើលដល់ពេលយើងអត់នេះរកកេះរកស្បោងរកអីមួយបាត់វាហើយដាក់វានៅខាងក្រោយកន្លែងណាមកកន្លែងយើងបញ្យួរអានេះអាណោអញ្ចឹងវាអត់សូវស្អាតណាចាវាមិនសមនឹងភ្នែកអ្នកដតីណាបងបងឯងប្រសបកកេះឬក៏បងរកស្បោងអីមួយទៅកៅណាដែលបងពាក់បានបងបាត់ទុកកៅណាដែលពាក់មិនបានយកវាទៅបោះចោលទៅណាបងកុំទុករណេរណោអញ្ចឹងវាអបិស័យយើងផងបងណាអានេះខ្ញុំសុំទោសណាបើខ្ញុំនិយាយអីទៅខុសឆ្គងអីកុំប្រកាន់ណាចាគ្រាន់ថាយើងជាស្ត្រីដូចគ្នាចេះតែជួយរំលឹកទៅណាចាហើយបើប្រពន្ធទៅធ្វើការប្តីនៅផ្ទះហ្នឹងចាអាចជំនួសដៃជំនួសជើងប្រពន្ធបានធ្វើកើតក៏ធ្វើចាបានតិចតួចហើយចុះឥឡូវងាកមកលោកពូវិញលោកពូឈ្មោះអីដែរចាន់លីចាន់លីហើយឆ្នាំហ្នឹងអាយុប៉ុន្មាន45អូយតែ45ឯងអាយុប្អូនប្រពន្ធ2ឆ្នាំទៀតហើយក៏ហើយក៏ត្រុតត្រោមជាងប្រពន្ធម្លេះដាក់ខាងងារពេកកាប់នឹកប្រពន្ធមួយចប់មួយធូងមើលនិយាយប្រវត្តិឲ្យខ្ញុំស្ដាប់តិចមើលពូវត្តមួយពូងាបាក់បាក់សាម៉ៃថ្មីដល់ថ្នោតថ្នោតទៅហើយមួយទីស្កោទីស្កោយកឲ្យខាងត្រឡងនៅសាខុំហើយអញ្ចឹងទៅដល់ក៏ដល់ផាត់ខ្ញុំអាចតែចាអញហើយមានគេណាមកឬកូនអញហ្នឹងថាបានឲ្យខ្ញុំផាត់ពឹងមកអត់ហៅហើយមកខ្ញុំទូទាំងពេញស្បោកដល់ពេលថាខ្ញុំខ្ញុំខឹងដែរពីតាហ្នឹងទៅកុំទៅអីចិច្ចមកតាស់វិញដេកម៉ែវិញអញ្ចឹងមានន័យថាអឺលោកពូធ្លាប់មានគ្រូសាមុនដែរបាទហើយមានទំនាស់គ្នាទៅក៏ត្រឡប់មកវិញចាហើយកាលពីមុនហ្នឹងធ្វើការងាររស់ឡើងថ្នោតចិញ្ចឹមម៉ែចាំម៉ែក្មេកម៉ែគឺម៉ែបកើតចាំម៉ែក្មេកផងម៉ែបកើតផងហើយចាំប្រពន្ធទៀតហើយប្រពន្ធមុននឹងបានកូនប្រមាណកូន2កូន2ឥឡូវកូនមានមកនៅជាមួយយើងហ៎អត់អត់ទេបានតែហៅបងអូនទៅលួយអញ្ចឹងពេលចង់បានលួយមកទៅហើយពេលអត់ចង់បានលួយក៏អត់មកទៅហើយកង់កាត់តាមនេះហូតហើយចាំបានផ្ទះនៅចិត្តហ្នឹងដែរក៏បួននេះអូហើយអាយុប៉ុន្មានហើយពួកគាត់ខាងកូនខ្ញុំហ៎ចាអាយុ8ឆ្នាំអូនៅក្មេងៗហ្នឹងហ្នឹងអូពួកពូផែទំទូសាប់ជុំគាត់អូគ្នានៅទូចទូចហ្នឹងអញ្ចឹងចាហ្នឹងហើយហើយអញ្ចឹងមានន័យថាស្នេហាប្រត់ប្រាស់គ្នាដោយសារម្ដាយពងរត់ចាហើយចុះបើម្ដាយពងរត់ពងរត់ទៅបើយើងជាប្តីនឹងជាប្រពន្ធនឹងយើងអាចតស៊ូមួយគ្នាបានមានតែស្អីហើយអត់ផាត់ចូលភូមិមួយទៀតអូការប៉ិតអញ្ចឹងសោះហើយមិនបានដឹងដឹងទៅធ្វើការណាតលហុំម្លឹងមកដៃតែខេងលោកកុំជឿពាក្យគេនិយាយតាមតួនសិនណាចង់គេដល់អញ្ចឹងតែយើងតាមគេតន់អត់ចាតាមតន់អូចាប់ខ្ញុំហត់ខ្ញុំអត់មកកតាមថ្នាក់គេទៅជប់ពុំគេហើយក៏សុកចិត្តមកវិញមកហ្នឹង
អីក៏ចិត្តល្អម៉េះលោកចិត្តល្អចិត្តសធាម៉េះឥឡូវងាកមកបងស្រីវិញណាខ្ញុំសុំទោសណាបងណាកាលណាខ្ញុំនិយាយពាក់ព័ន្ធនឹងគ្រួសារគាត់មុនហ្នឹងដោយសារតែចង់ដឹងពីប្រវត្តិគាត់ខ្លះខ្លះមកពីគាត់ប្រហើបដែរទេបានសួរណាកុំអីក៏មិនសួរដែរហើយចង់សួរថាបងស្រីនិងបងប្រុសចាប់ដៃគ្នាចាតាំងពីឆ្នាំណាមកដែរបានឆ្នាំអី4ឆ្នាំហើយហើយបងមានគ្រួសារមុនបងដែរអត់ទេមានហើយគ្រួសារមុនបងធ្វើអីដែរលក់ឯកអូលោកអីវ៉ាន់ចាប់ហួយហើយឥឡូវគាត់ទៅណាគាត់នៅរកាឌីអអូគេទៅឆ្ងាយហ៎ឆ្ងាយបានប្រពន្ធហើយនឹងគេបានប្រពន្ធនៅនោះចាអញ្ចឹងពីរនាក់បងសិតទៅជួបរឿងវិបត្តិស្នេហ៍ដូចគ្នាបងប្រុសជួបរឿងភរិយាទៅចោលហើយបងស្រីហ្នឹងក៏ជួបរឿងស្វាមីទៅចោលហើយមិនបានជួបគ្នាពីរនាក់បងហ្នឹងខ្ញុំទៅនេះទៅកាប់ផ្លែថ្នោតទៅកាប់ផ្លែថ្នោតចាទៅកាប់ផ្លែថ្នោតជួបគ្នាណានឹងផ្ទះលេចណោះផ្ទះលេចហ្នឹងផ្ទះអ្នកណាគេតាប្រពន្ធទី2ផ្ទះបងស្រីហ្នឹងចាដល់ពេលទៅជួបគ្នាទៅឃើញគ្នាទៅហើយមើលសះសងគ្នាដបងមិនបានបងស្រីព្រមស្រឡាញ់មើលនិយាយឲ្យស្ដាប់តិចមើលចាបែខ្ញុំទៅជួបសើឲ្យអូននៅលេចចាព្រោះនេះគេទៅតាមហ្នឹងហើយហើយដល់តាមទៅតែទៅកាន់វិញទៅខ្ញុំអត់ទៅនឹងខ្លាញ់បងឯងអូគេនិយាយអញ្ចឹងហ្មងហ្នឹងអីហីបាក់ចិត្តស្រឡាញ់បងលឿនម៉េចហាហើយស្គាល់ចិត្តគាត់អត់បានថាស្រឡាញ់គាត់ហ្នឹងដឹងយ៉ាងចិត្តដឹងចិត្តគាត់ថាគាត់មនុស្សយ៉ាងម៉េចគាត់ស្លូតលោកឲ្យលោកចាដោយសារតែឃើញគាត់ស្លូតអញ្ចឹងហើយឃើញគាត់ពោះម៉ាយអញ្ចឹងក៏ចង់រួមសេចក្តីស្នេហាធ្វើជាប្តីជាប្រពន្ធអូលែបខាយតាមអញ្ចឹងទៅហ៎អូយឲ្យសុបាយចិត្តអត់លើខ្លួនឯងអាំងអាំងអាំងសុបាយចិត្តអូយខ្ញុំសុបាយចិត្តហើយសន្យាជាមួយបងស្រីថាស្រឡាញ់គ្នាដល់ចាស់ប៉ិតចាស់ព្រេងអត់ចាស់បាទហើយពីរនាក់បងទាំងពីរមានបានកូនមួយគ្នាទេអត់អត់ទេណចាហើយគ្រួសារបងមុនបងមានកូនប៉ុន្មានកូនប្រុសមួយកូនប្រុសមួយតែគេក៏មិនដែរមកនេះដែរអត់ទេគេទៅតែគេមួយប្រពន្ធគេទៅអញ្ចឹងរាល់ថ្ងៃបងទាំងពីរនាក់គឺនៅតែពីរនាក់នឹងទេចាខ្ញុំដឹងថាម៉ែមកបាត់មិនដាក់ដែរបាន3នាក់ម្ដាយអញ្ចឹងម្ដាយនៅនឹងដែរម៉ែគេមកផ្ទះឈើអូអញ្ចឹងម្ដាយនឹងប្រហែលជាស្រឡាញ់បងឯងខ្លាំងណាស់មើលទៅបើតាមការប៉ັດទៅព្រោះក៏អត់នេះទេអត់ទាំងទៅទេប៉ិនអូនអូននំស្អីចាតែពីខ្ញុំហ្នឹងឲ្យទៅមើលចៅចាទៅមើលចៅទៅម៉ែគេថាអាចចាំទៅដែរហើយអត់ទៅគ្រូចិត្តរវល់ចិត្តរវល់ចឹងម៉ែមកទៅខ្ញុំមកស៊ីចាំឯងអូយរស់ស៊ីចាំឯងកែងនៅផ្ទះពុនចាំដែរហើយមិនថារស់ស៊ីចាំឯងចឹងណាដាក់ជើងឈឺដាក់ជើងនឹងឈឺហើយរងថ្ងៃនេះស្រឡាញ់ម្ដាយណាស់មែនទេកាច់ផងបាត់ជើងក្រហមអូយបើកើតខ្ញុំតាំងបាត់ជើងក្រហមហើយចាស់ឥឡូវស្រឡាញ់ពុនទី2នឹងអត់ចាស់ស្រឡាញ់ឡាំងហើយឥឡូវបច្ចៈតិចមើលមូលហេតុអីបានឡាញ់ពុននឹងមូលហេតុថាដេញអត់ចេញដេញមិនចេញអូយហើយមិនក៏ធ្វើបាបគេដេញគេទៀតចឹងហាអត់ចេះអាណិតគ្នាចឹងមិនក៏ដេញគាត់ចឹងហាខឹងបងដងដារកិច្ចអូយតាមហូតហើយខឹងរឿងអីលើនិយាយរឿងមកកុំឲ្យបងស្រីគាត់ប្រព្រឹត្តទៀតតាខឹងរឿងអីខឹងអីខឹងឲ្យគាត់ដបបាយអត់ដាំគេតែខ្ញុំអត់ខ្លាំងអូខ្លាំងទេដេកស្ទៀតដេកស្តាក់ទៅហើយរាល់ថ្ងៃនឹងឈឺអីក្នុងខ្លួននឹងណាណៃទៀតចាស់ចាស់មុំមុំចាស់ចាស់ស្ទះស្ទះចឹងសុខភាពមិនសូវល្អទេណោះចាបងស្រីខ្ញុំចង់ជំរាបបងតិចណាបើយើងចាប់ដៃគ្នាជាគ្រួសារហើយណាបងណាមេត្តាបងកុំទុកគាត់ចោលគាត់ឈឺគាត់ត្រូវការយើងជាប្រពន្ធមើលថែពេលបងទៅរលួយរកកាក់អញ្ចឹងមកវិញណាបងត្រូវគិតគូគាត់ផងទៅណាហ្នឹងហើយបងកាន់តែបំរើគាត់គាត់កាន់តែស្រឡាញ់បងឯងបងឯងត្រូវនឹកឃើញថាពេលបងឯងសុំស្នេហ៍គាត់ដំបូងមិនហ៎អញ្ចឹងបងឯងត្រូវធ្វើដូចដែលបងឯងស្រឡាញ់គេដំបូងយល់ទេ
Chà thiệt đấy. Tại bởi tâm nhóm mơ bị nhạc bằng anh tới cứ chà xăm khỉa nè. Chà đây chà đặc xên và bốn co chà đặc đôi khỉa mơ tới mà giang mà nhẹ tên á. Chẳng bà hai chị ai đu khỉa ru, ai đuông đu chữ mùi khỉa đó chà bật chà bề nhà ơi. Hay nhóm dây ní cùng khăn cùng bà canh nhóm ná nhóm dây lên tê. Hai nhóm còn miền ẩm nào đó bà chà chùm mùi nhóm cha đại quạt bàn bắt đầu làm nào với ai nhóm cha vô mà thưa bon thưa tiền chủ đò nẹt sạt nẹt ăn nẹt sao với hai nhóm khơi cầm cù sa bong tháng pì cha má ru hòa ngày ní cứ thà bong lơ bộc bôn phù dương chữ ngư chư cha hay tập bài mặt tê ngày bàn mơn pram pon chăng ấy pram rồi cha mặt pon pram rồi mà ngày bàn mặt pon pram rồi hay ôi hay cho nên này mà hộp mà tức bong mà bọn anh chui bạc thêm tìm á thì thấy bà lạ thấy bà lạ nóng bàn tinh kì bà màn thử hộp con ảnh bình an là tờ rồi nhóm bọn anh tờ trái tiết dạ ôi bọn bà thấy thằng làm thử hộp thôi anh đâu lạ quá nập nè nè chân hóa ngay nâng xoa mây dùm náng khăn nè bọn anh bong phó có thở nát cọt là anh cọt đây nè khơi cọt từ du từ ấy chẳng à nát ở sâu bốn nè sầm đây em là hai em đã cọt tư nè miền đây như vậy thì cua bọ bọ cọt khăng ấy à tê khăng nhom kịch tụt bấm bạn chẳng ấy lâu phép thì mưa mù là hai đây bắn khăng bong phó ta nhóc đào tới chà đào tới anh chứ đào tới chà ai rồi nhé chết tận đau thế này, bị cầm tiêm này. Chà lời ní, mình về ngay tê, từ che cho từ che lá nhom viên, chi ông co nằng kêu ông bộ bò để phộp ná, chun đào cầm cù sa bong tục, ao bị sa ná, chà hay cầm vô ai kê ná, chui hơi, tục hộp luôn ai ná, chui mà đai chui ai chân tư nó, nằng ngay lời. Bạch nè, nhom bạch nữ. Bạch co hộp bài. Bạch ơi. Mẹ đạch đạch đấy được nhung đấy mày đạch đấy mẹ đạch đấy ồ chẳng bàn mà chạy mày và xa phong tới nè nâng ngày lời nhung nâng vô ổng co nâng cường ổ bộ phốp bò đi phốp vô tới chùn chà lời nhung bàn nôm ổng co chà mùi bài hà sập kì lố chà nâng cường ổ bộ phốp bò đi phốp chà vô mà chùn cầm cù xa cột hào chà lời ní chà bong phó bong giấy bàn khơ nha mẹ nế cường ổ bộ phốp bò đi phốp chàng ổng ní nạ bong ná bạn tai bong tháng pí mình toàn đằng thà nhom bàn kêu ôp ôp bò đi phô chẳng ăn ní chà một pí mình chắc chúng nuôi mùi nà tê nè bong ná à lấy nhom nâng chúng điệp mua ở bong bàn chơi điệp thà mà chắc chúng nuôi để quạt bàn ôp thầm nơi kêu ôp ôp bò đi phô ní chà quạt miên mua ở vầy hơi quạt đuôi nơi bát tê nà nè bong ná chà à lấy nhom nâng chúng điệp ở bong tháng pí bàn sạp hay bong sạp ná à ngày ní nhom tự tu bàn chà ôp thầm thì sắp ra chân khmái chà rù nâu rọt mến xa hạ rọt àm rạch gọt bàn phát đuôi đào một cụm nật khní rây ông kì chì prạ chà xâm rạp chuối tất đo nẹ sát nẹ ọt nẹ sáu tam rạch dẹo ụ bà sọ sọc đấn nâng ụ bà sĩ kà đi xà rướn rùm chì mùi nâng bong prọc tàn bác nâng bong xây xà rật điệp nông nú chà gọt ao nhôm dô prạ để gọt bàn rây ông kì nâng đàm bay chuối đó chà sát trầy mê mái chà một nút chà chú rí chôn bị cá à rùm chìa mùi nâng nẹc sắp nẹ ọt nẹc sáu xem xem tiệt chà hay chú mùa mà chà chùm nuôi khá miên chú mùa đồ chí ủ bà sọ sọc đấn nâng ủ bà sẽ cả đi xả rướn lột ô dượt chà nẹ xây sụp phiếp lột chăn tha mươn nâng cửa xá ủ bà sẽ cả sạc khôn chúp nâng cửa xá lột ta đi mòl nâng cửa xá ủ bà sẽ cả môn cầm trì lột phô bồn lực lột bồn rí phô háng lột phô hiệp nâng cửa xá lột bồn rươn nâng nẹ xây thị rá lột chai dươn nâng cửa xá lột hươm nâng nẹ xây xìm lột phênh nâng nẹ xây xề rấy lột tan bạc nâng nẹ xây xà rật điếp ụ ba xây cá hình chẳng tí nẹ xây ung xây máu nâng cửa xá lột dây cụ thốc nâng cửa xá lột ta mau xuân nâng lột dây kri bớ lột dây hên và rí nâng lột ta sạp dườn à, bọn nát
ចាទឹកប្រាក់គាត់សរុបនឹងចំនួន100ដុល្លារហើយនៅក្នុងនោះខ្ញុំបានទិញចានៅគ្រឿងឧបភោគបរិភោគរួមមានអង្ករចានំចាមីចាទឹកត្រីចាប្រេងឆាសាច់ក្រកទឹកស៊ីអ៊ីវខ្ទឹមសម្សៅសាប៊ូបោកក្អាវប៊ីចេងម្សៅស៊ុបខ្នរស្ករសអំបិលត្រីខចាមួយឡូចាអីទៀតបងសាប៊ូលាងចានចាអត់ទឹកស៊ីអ៊ីវចាចាគឺទឹកស៊ីអ៊ីវ3ដបទឹកត្រី3ដបណាឥឡូវឃើញហើយបងមែនទេទាំងអស់នេះចាជីអំណោយរបស់ម្ចាស់ជំនួយខ្ញុំដែលខ្ញុំបានរៀបនាមមិញណាបងណាចាហើយក្នុងនោះចាគឺខ្ញុំទិញអស់ចំនួន75ដុល្លារណាបងណាចាដោយឡែកនៅសល់ទឹកប្រាក់25ដុល្លារខ្ញុំសូមបកលជូនដល់បងទាំងពីរចាឥឡូវខ្ញុំសូមបកលទឹកប្រាក់25ដុល្លារស្មើនឹង100000រៀលចាឥឡូវជូនណាជូនបងចាចាទុកណាបងណាចាហើយឥឡូវនេះចាខ្ញុំបានបកលចានៅអវ័យដែលជារបស់ម្ចាស់ជំនួយខ្ញុំគាត់ចង់ធ្វើបន់ធ្វើទៀនជូនដល់អ្នកសត្វអ្នកអត់អ្នកខ្សោយហើយដោយឡែកចាខ្ញុំក៏មានចាជាធៀននឹងអាវកាក់ណាជូនដល់បងស្រីដែរចាហើយធៀននឹងអាវកាក់នេះចាឧបត្ថម្ភឡើងដោយចាបងស្រីបងប្រុសចាព្រមទាំងកូននឹងចៅជាទីស្រឡាញ់របស់បងដែលបងជាសប្បុរសជនខ្មែររស់នៅទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកបងណាឧបត្ថម្ភប្រាក់ឲ្យខ្ញុំទិញជាធានទិញជាអាវកាក់ដើម្បីឲ្យខ្ញុំយកមកចែកជូនអ្នកសត្វអ្នកអត់អ្នកសោយអញ្ចឹងបងក៏ទទួលបានមួយសែតណាបងណាហើយក្នុងនោះខ្ញុំក៏មានចាបងជាថ្នាំពេទ្យចាថ្នាំនេះដែរគឺឧបត្ថម្ភឡើងដោយម្ចាស់ជំនួយខ្ញុំអ្នកមីងកោប៊ុនលីព្រមទាំងបុត្រាបុត្រី3នាក់និងចៅចៅ2នាក់រស់នៅប្រទេសបារាំងចាគាត់បានឧបត្ថម្ភចាថ្នាំពេទ្យឲ្យខ្ញុំយកមកធ្វើបន់ធ្វើទៀនជាមួយអ្នកសត្វអ្នកអត់អ្នកសោយចាដើម្បីឧទ្ទិសកុសលផលបន់ទាំងអស់នេះជូនទៅស្វាមីរបស់គាត់គឺលោកពូស៊ុំវណ្ណីនិងប្អូនប្រុសឈ្មោះកូសុងឌីដែលត្រូវជាប្អូនប្រុសបង្កើតរបស់ចាអ្នកមីងកូប៊ុនលីសូមឲ្យដួងវិញ្ញាណក្ខន្ធគាត់ទាំងអស់គ្នាបានទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយហើយក៏ជូនពរឲ្យគាត់ទាំងអស់គ្នាចារួចចាក់ទុកទុកកម្មចាស់កម្មថ្មីសូមឲ្យរលាយបាត់រលត់សូន្យឥឡូវនេះសូមយកថ្នាំចាប្រភេទដូលីប្រាន2ប្រអប់ចាជូនទៅដល់បងហើយក៏មានចានេះថ្នាំលាបជើងចាហើយជាថ្នាំសម្រាប់លាបជើងចាជូនទៅដល់បងផងដែរឃើញថាពិបាកដើរអញ្ចឹងណាចាឥឡូវបងពេជ្រសវណ្ណចាជួយឆ្កងនឹងណាណាហ្នឹងហើយនេះអានេះលៀបរឹតណាហ្នឹងហើយអានេះថ្នាំបកាយគឺបានមកពីអ្នកមីងគាត់នៅប្រទេសបារាំងហើយនេះដូលីប្រានសម្រាប់ថ្នាំផ្ដាសាយដែលខ្លួនឈឺក្បាលទាំងច្មុះពីសបោឈឺខ្លួនឈឺកបងបាទលាកកអញ្ចឹងណាហើយពិសាម្ដងមកគ្រាប់ពេលបាយហើយពេលព្រឹក6ម៉ោងមកគ្រាប់ទៀតបាយហើយពីគ្រាប់ហ្នឹងបាត់ហើយបកាយណាថ្នាំហ្នឹងណាចាមួយថ្ងៃញ៉ាំតែ2គ្រាប់បានណាបងណាព្រោះវាប្រភេទចាប្រភេទលេខវាហ្នឹងគឺលេខ1000បងណាអាញ៉ាំថ្នាំនេះប្រសិនជាបងឯងទាំង2នាក់មានជំងឺដាសាយក្តៅខ្លួនឈឺក្បាលវិលមុខតឹងច្រមុះហៀសបោណាឈឺបំពង់កចាបងអាចពិសាទៅក្នុងមួយថ្ងៃញ៉ាំ2គ្រាប់ព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់ណាបងណាហើយចំពោះថ្នាំនេះមួយថ្ងៃបងឯងរត់3ដងណាឈឺកន្លែងណារឹតកន្លែងហ្នឹងណាហើយហាមស្ត្រីពោះធំប្រើឆ្នាំនេះណាចាអញ្ចឹងបងយល់ហើយមែនទេចាឈឺចង្កេះរឹតចង្កេះឈឺជើងរឹតជើងណាចាព្រោះថាវាជាឆ្នាំរឹតឲ្យស្រួលខ្លួនឲ្យស្រួលជើងដូចស្ពឹកដៃជើងអីចឹងណាចាសាក់រឹតទៅព្រោះថាឆ្នាំនេះមកពីប្រទេសបារាំងណាมันងាយរកបានទេចាហើយសិតតែមានសំណាងបនខ្ពស់ឲ្យដែលបានជួបគ្នាចាហើយស្ពាយចាទាំងអស់នេះ
จาเพลปีนาปีนัยเมาสไวงี้รอมาจูบจาบองต่างปีใจมาดองนะจังสบายจัดได้ไงเนี่ยสบายจัดจ้าตั้มตั้มนังเพียบสบายจัดรีรีบองเมียนเปียเปิดอย่างน้าทลายกับนอคุณแต่ดอมาจ้าจุ่มลุยขย่องก็สมเจอเนี่ยบองนะสาธุสาธุบองใส่ต้องออกได้เมียนที่จะมาจูบแต่ปู่เนี่ยต้องออกนี่อยากได้คนนี้สมเอ็มจ้าจักเตียนจักเตียนไอ้รมเพิบเอ๊ะหูรมเพิบจังแปรตรูงไงตำลือเนี่ยรมเพิบหลังจังแปรตรูงไอ้มูลหายได้มารมเพิบจังแปรตรูงได้เคยมันจะซักจำไงหนึ่งในสำนางนะไอ้ชมรับครอบเอ๊ะงั้นระบบแพร่ตัดได้อะไรบองใส่ไม่ไอ้กอกคนนั่นอะไรนั่นคุณทำเอาคนจับจมูกให้จับจมูกให้ติดให้ไอ้ต้องเอาเรื่องไอ้หลักมือเขาที่ในบ้านเขาต่อเติมสบายจัดเด้สบายให้อัดเมียนเอาบองไอ้เยอะตะลุไอ้นะบองต้องเอาหนิกนะให้เข้มจังปรับบองทาแล้วบอกได้บานเมาดอยทัวการล้างดอยทัวจะบองโยตยำตะปิซาตื้อจะทัวไอสกปรีบบองละอพองนะไอ้ฮามดักคาดกุมโยตะลุเมียนลอยเมียนกะกุมพญาเกนะโหทาลอยกะจีระบอกยืงยืงตกยืงท้ายยืงระซาครูนไอการนายืงโยตะพญาเกโดยโยจะอังก็ตะพญาจมวยนั่งไอ้เมนเตกาณายังโยโลยกะยังโยตะตุกหนึ่งใดเกตื้อจ่าคือจังเธอมาเยิงจ่าจังเมนในทางเมียนลอยเมียนกะไอตกหนักหนึ่งครูนไอ้นะเอาจำเอาจะบ้างนะจ่าเจียปีเซ็กปีเนี่ยใดปุ่นจ่าโรลอยบานมาสายซ้ำตกหนักจ่าตกลอยตกกะโดยครูนไอ้นะกุมงาเกนะมันทางเมียนติดเมียนจานเตจ่าตกหนักโดยครูนไอ้เอาจะบ้างนะจ้าให้จูงมุกยมเอาบองเปล่าได้มีนชมุบองชมุไอ้จันรีจันรีอายุแซ่บนะสกกำนัดไปชมหุ้มเกียคุ้มเกียไข่สกรอเลียบเอียจะคุ้มคุ้มไปชมอะไรยัยภูมิจันภูมิไอ้ภูมิตูเตียให้สกสกระเลียบอีฮัดกำปองฉนังจะให้บองใส่ชมูบองที่อายุอายุใส่เปิลใส่ปมเปิลจะเมียนปีปัจจัยกลายตีเลิกมารีมได้ดับประสบลางเลอจะออกคนตะดอมมาจากจุ่มลุยขยมจะคือกรมกรูซาจะบองเปล่าได้จีสับรักจนขมายรู้ในรอดแมนสหรอดอามริจจะตามไปแยกอุบาสสกดันนังอุบาสิกาดีสะเรือนรวมจมูกหนังบองปรอตันบะหนังบองใส่สารดีบจ่าให้หนังบองโอนจ่าลูกตาลูกยายอมปูมีเมียจ่าขณีสารบตั้งอัดปมบุญเนี่ยจ่าเอาขยมโยตักประจีนยูจีเชียมระบากอดจำนวนมวยร้อยดอลลาร์สำหรับติ้งในเครื่องอุปโภคบริโภคจ่าจำนวนเจ็ดสปรัมดอลลาร์ตักประได้ในซองมาเพย์ปรัมดอลลาร์สมาหนังดับเมินเรียลโยมาจูนดอกได้บองแตงปีน้องลูกก็ส่งออกก้นตะดอกบองใส่บองปรอจ่าพร้อมแต่งโกนใจจิตติสลายดอกบองได้บองจิตสับรัชนขมายรุ่นในติกรงลอสแองเจลิสรัฐแคลิฟอร์เนียสหรัฐอเมริกาบองบานอุปถัมภ์อาจักหนึ่งเทียนจำนวนมูลเศษก็ออกกุนจะดอมมาจากจำนวนได้บานอุปถัมภ์จิตนำแปดจ่าคือนำโดลิฟรามปีพอบจ่าทนำรัฐจำนวนมวยประอบจีอำนาจดอกบองเนี่ยมีโกบุญลีพร้อมแต่งบทตราบทไรใบเนี้ยหนึ่งใจใจปีเนี้ยรุ่นในประเทศบารังส่งออยเมียพอลก็สาวในบนแต่งออกนี่มาจากจุ่มนุ้ยขยมบานเพื่อบานสร้างก็ส่งตื้อจูนตะดอนเยติกาแต้งปัมปีสันดานระบบมาจากจุ่มนุ้ยได้บะใบใจทานเตยมันทากอดูในตีกันไลน่าก็ส่งไปกอดแต่งอักเนียหมกตะตัวไหลบานกรุบกรุบขณีสมาร์ทสมาร์ทขณีบนได้กอดบานเพื่อตีนได้กอดบานสร้างก็จูนโฟไอมาจากจุ่มนุ้ยขยมแต่งอักเนียส่งไอกอดเมียนสิได้ซอกสเปะแมงกอลเจียปิเซส่งมาเมียนซอกกระเพียบอ๋อซอกกระเพียบมัวมุนอายุยืนยูสำหรับเมงเจียงไวโสมอ้อยแปรทอมีดากุนนังใบดากุนนังแปรปดกุนนังแปรทอกุนนังแปรซังกุนนังโสมอ้อยกุนแปรปดแปรทอแปรซังตามใบบาดไทยแระซามาจ้าจุ่มลุยขยมบรรทากอดเพื่อดำนาเพลย์โกเพลย์ตักเพลย์อากาศก็จุ่มปล่อยกอดแตงอักนี้เมียนซอกสวัสดิ์ตะเพียบกรุบตีกันลายเจียปิเซ
សូមឲ្យគុណបុណ្យព្រះរតនត្រ័យសូមឲ្យម្ចាស់ជំនួយខ្ញុំជួបនៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានក៏ជួនពរឲ្យម្ចាស់ជំនួយជួបតែមានកុំឲ្យជួបក្រជួបតែមនុស្សល្អកុំឲ្យជួបមនុស្សអាក្រក់សត្រូវមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យខ្លាយជាមិត្តសូមឲ្យម្ចាស់ជំនួយខ្ញុំជួបនឹងព្រះច្បាស់នឹងធម៌ជាតិនេះក្តីជាតិណាក្តីក៏ជួនពរឲ្យម្ចាស់ជំនួយខ្ញុំមានសម្ពាយុះសម្ពាយស័កសម្ពាយទ្រពនិងសម្ពាយចំណេះវិជ្ជាមកគប់ជាប់នឹងខ្លួនក្រុមគ្រួសារម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាតទៅមុខជូនពរឲ្យម្ចាស់ជំនួយខ្ញុំមានភ្នែកភ្លឺត្រចៀកស្ដាប់ឮញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់រហូតដល់ចាស់ព្រឹកចាស់ប្រេងសូមឲ្យម្ចាស់ជំនួយខ្ញុំទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបុណ្យចាអញ្ចឹងខ្ញុំជម្រាបលាឲ្យបងទាំងពីរសុខសប្បាយណាបងណាកុំភ្លេចណាចាដាំបាយហូបបាយធ្វើម្ហូបចាសូមនឹកដល់ចាម្ចាស់ជំនួយផងណាចាសូមអរគុណហើយជំរាបលាហើយចាចាចាលើបន្ទាប់ពីខ្ញុំចាបានយកទឹកប្រាក់របស់ម្ចាស់ជំនួយទិញជាអង្គចាទិញជាគ្រឿងឧបភោគបរិភោគចែកជូនអ្នកសត្វដែលអត់អ្នកខ្សោយហើយហើយក៏លេចមកឃើញទេសភាពនៅទីកន្លែងនេះស្រស់ស្អាតចារំលេចទៅដោយដើមត្នោតចាឈរតម្រង់ជាជួរជាជួរនៅលើភ្លឺស្រែចាក៏នឹកឃើញបងប្អូនខ្មែរយើងនៅឯងាយសមុទ្រចាខ្ញុំក៏ចង់ចែករំលេចទេសភាពដ៏ស្រស់ស្អាតចាឲ្យពុកម៉ែបងប្អូនដែលនៅឯងាយសមុទ្រជាពិសេសគឺម្ចាស់ជំនួយខ្ញុំចាឲ្យបានឃើញចានឹងចូលរួមរីករាយសប្បាយចិត្តចាជាមួយខ្ញុំទាំងអស់គ្នាហើយនៅពេលនេះដែរចាចង់ជម្រាបថាមេឃអត់មានឃើញភ្លៀងទេគ្រាន់តែសទុំអ្នកស្រុកអ្នកភូមិត្រេកអរចាខ្លះទៅក៏ដុតស្រែដើម្បីចាទុកធ្វើជីសម្រាប់ប្រមូលផលចាដាំស្រូវនៅឆ្នាំនេះអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញចាទឹកធៀបចាទាំងស្រុងឲ្យបងប្អូនបានឃើញចាហើយនេះគឺជាជំរុកចំបើងចាដែលគាត់គោជាគំនោដើម្បីឲ្យគោចារបស់គាត់ចាស៊ីហ្នឹងហើយចានេះគឺផ្ទះក៏ជាពលរដ្ឋចាឥឡូវក៏លេខមកមើលតាមផ្លូវនេះវិញគឺចានេះគឺជាកំពូលភ្នំចាភ្នំនេះគេហៅភ្នំអីបងភ្នំក្រាំងដីមាសមែនក្រាំងដីមាសចានេះគឺជាភ្នំក្រាំងដីមាសចាធ្លាប់តែមើលឃើញពីខាងនោះតែថ្ងៃនេះគឺមើលឃើញចាពីខាងនេះមកវិញម្ដងចាតាឥឡូវបងប្អូនទស្សនាទិដ្ឋភាពដ៏ស្រស់ស្អាតជើងភ្នំក្រាំងដីមាសចាជាមួយខ្ញុំទាំងអស់គ្នាចាមកព្រមនេះធំណាធំតែនៅខាងលើនោះដូចអលូងបងវាកន្លែងគេធ្វើផ្លូវអីអីក៏កន្លែងថ្មវាថ្មនោះវាអត់មានដីជាងវាអត់មានទេបាទចាំអានេះផ្សារគេចាផ្សារគេនឹងគេលក់ដូរកប៉ិចកប៉ុកកប៉ិចកប៉ុកសម្រាប់ប្រជាជនតាមភូមិបងប្អូនណាចានេះឆ្នាំនឹងពុកម៉ែបងប្អូននោះនិយាយពីសបូស្វាយមែនតែនចាខ្ញុំធ្វើដំណើរទៅផ្លូវនៅខេត្តចានៅខេត្តម៉ៃលិនណាបងប្អូនណានិយាយពីស្វាយចាក់កោចាក់កោតែម្ដងចាពីណាចង់ហូបស្វាយអីចឹងទៅមកជួបខ្ញុំមកខ្ញុំនាំទៅហូបហ្វ្រីហើយចង់ឲ្យហូបនឹងថាឲ្យដាក់ពីឡានទៀតបងដាក់ពីកុងកាណឺចាយកទៅក្រៅប្រទេសវិញឲ្យតែទេអត់ត្រូវការលុយទេចាបើវិចបានមកវិចមកជាពិសេសស្វាយកៅលមៀតនឹងតង្វាងចាអូយពុកម៉ែបងប្អូនណាឆ្នាំនឹងសបូរសបាយស្វាយមែនតែនចាហើយបងប្អូនខ្មែរយើងខ្លះទៅគាត់ក៏យកស្វាយទុំនឹងយកមកធ្វើជាដំណាប់ស្វាយចាដាក់ហាលនៅផ្លូវផ្ទះគាត់អញ្ចឹងទៅចាឆ្នាំគឺជាទឹកដីមួយដែលសម្បូរទៅដោយដើមត្នោតចាហើយសម្បូរប្រជាជនចូលចិត្តធ្វើចាក្អមឆ្នាំងហ្នឹងហើយ
ឈ្ងុយក្អូបឆ្ងាញ់តែម្ដងចាដើមឆ្នោតនីមួយនីមួយហ្នឹងគឺគេច្រើនតែដាក់បងអោងចាគ្រប់ដើមដើមណាដែលគេត្រូវឡើងទៅយកឆ្នោតឬក៏យកទឹកឆ្នោតចាគឺគេដាក់បងអោងដើម្បីស្រួលក្នុងការឡើងហើយយើងឃើញអញ្ចឹងទៅដូចស្អាតប្លែកម្យ៉ាងដែរបងប្អូនហ្នឹងហើយសូមជម្រាបលាសុខភាពល្អសំណាងល្អគ្រប់គ្រប់គ្នាបាយបាយ